ក្រុមហ៊ុន Handgen បិទរោងចក្រនៅវៀតណាមដោយសារតែការប្រើប្រាស់ស្រាបៀរធ្លាក់ចុះខណៈពេលដែលនៅកម្ពុជាយើងយកស្រាគឺជាឧបករណ៍បង្កើនភាពរីករាយទៅវិញក្រុមហ៊ុន Handgen វៀតណាមបានបិទរោងចក្រផលិតស្រាបៀររបស់ខ្លួននៅខេត្តកាំងណាមខណៈពេលដែលក្រុមហ៊ុនព្យាយាមកាត់បន្ថយការចំណាយក្នុងគ្រានៃការលក់ធ្លាក់ចុះនេះបញ្ជាក់តាមកាសែត VN Express របស់វៀតណាមកាសែត VN Express បានរាយការណ៍ថាក្រុមហ៊ុនដែលមានមូលដ្ឋាននៅហូឡង់មួយនេះបានឲ្យដឹងថាយើងនឹងបញ្ឈប់សកម្មភាពទាំងអស់នៅក្នុងរោងចក្រហើយស្វែងរកក្រុមហ៊ុននានាដែលមានលទ្ធភាពទិញយកទ្រព្យសកម្មរបស់ក្រុមហ៊ុនយើងមិនមានចេតនាប្រតិបត្តិការណាមួយនៅក្នុងរោងចក្រកាំងណាមនាពេលអនាគតនោះទេក្រុមហ៊ុន Handgen វៀតណាមបានឲ្យដឹងទៅថានាយកចក្រមួយចំនួនរបស់រោងចក្រនេះត្រូវបានជួលឲ្យធ្វើការនៅរោងចក្រផ្សេងៗទៀតរបស់ក្រុមហ៊ុនហើយបុគ្គលិកដែលនៅសល់នឹងត្រូវបានផ្ដល់សំណងផ្សេងទៀតដូចជាប្រាក់បំណាច់ប្រសើរជាងកិច្ចសន្យាជាដើមក្រុមហ៊ុនបានឲ្យដឹងទៅថាការបិទរោងចក្រនេះគឺដោយសារតែការថយចុះការប្រើប្រាស់ស្រាបៀរបន្ទាប់ពីជំងឺរាតត្បាត COVID-19 និងវិធានការតឹងរ៉ឹងរបស់រដ្ឋាភិបាលចំពោះការបើកបរក្នុងស្ថានភាពស្រវឹងរយៈពេលប្រមាណឆ្នាំថ្មីៗនេះសហគមន៍ស្រាបៀរអាកុលក្នុងភេសជ្ជៈវៀតណាមបានឲ្យដឹងទៅថាការលក់ស្រាបៀរកាលពីឆ្នាំមុនបានធ្លាក់ចុះ 11% ហើយប្រាក់ចំណេញរបស់ឧស្សាហកម្មបានធ្លាក់ចុះ 23% នេះបើយោងតាមកាសែត VN Express